ួបគ្នានៅវីដេអូថ្មីមួយនេះខ្ញុំចង់បង្ហាញមិត្តភក្តិទាំងអស់គ្នាអំពី model ថ្មីតំចូលស្តុកណាបាទតាមពិតទៅ model នេះវាចូលស្តុកម្សាតែយើងលក់អស់ហើយឥឡូវនេះតំចូលស្តុកលើកទី2បាទចូលស្តុកលើកទី2អញ្ចឹងមាន Honda ADV 150ណាបាទបាទអូខេអញ្ចឹងគ្រាន់តែចង់ជំរាបដល់មិត្តភក្តិទាំងអស់គ្នាថាចូលស្តុកវិញហើយប្រភេទ Combi Break ណា Combi Break ពណ៌នេះបើពណ៌ភាសាអង់គ្លេសដាក់ថាdark brown បាទ dark brown បាទហើយនឹងពណ៌red ណាបាទអញ្ចឹងក្រហមក្រហមបែបឈាមជ្រូកពីរហ្នឹងគឺ Combi Break ទេបាទហើយនឹងស្តុកមួយនេះគឺអ្នក Geneo អ្នក Geneo បាទ Geneo នេះដែលមិត្តភក្តិទាំងអស់គ្នាអាសាហរហ្នឹងឥឡូវបានមកដល់ស្តុកម្ដងទៀតហើយបាទអញ្ចឹងសម្រាប់ស្តុកថ្មីនេះខ្ញុំមានពណ៌ប្លែកបន្ថែមទៀតអញ្ចឹងក្រៅតែពីពណ៌សខៀវពណ៌ខ្មៅក្រហមហើយនឹងពណ៌សក្រហមតើមានអីគេអូខេអញ្ចឹងតិចទៀតខ្ញុំនឹងទៅប្រាប់បាទពណ៌ដោះគោជាមួយនឹងពណ៌សូកូឡានេះក៏ស្តុកមិនមានដែរតែពណ៌ដែលថ្មីគឺពណ៌នេះណាបាទពណ៌នេះគឺពណ៌ខ្មៅក្រមបាទពណ៌ខ្មៅក្រមនេះបាទខ្មៅក្រម matte black ជាមួយនឹងតែម Geneo ពណ៌ទឹកមាសបាទពណ៌ទឹកមាស highlight ជាមួយនឹងថ្នេរស្អាតមែនតើទៅមូលណាបាទអូជាមួយនឹងតែមស្អាតមែនតើដាក់ថា fabulous sterling បាទគឺ Geneo ពណ៌ថ្មីបាទពណ៌ថ្មីចូលស្តុកលើកទី2នេះបាទស្អាតមែនតើកម្រមានអញ្ចឹងសម្រាប់មិត្តភក្តិទាំងអស់គ្នាដែលត្រូវការពណ៌ថ្មីផ្លៃខុសពីពណ៌មុនមុនផ្សេងផ្សេងអាចមើលបានបាទមួយនឹងថ្នេរបាទថ្នេរឡើងទៅអញ្ចឹងណាហើយនឹងជាមួយនេះណាបាទអូខេមកមានតែមស្អាតខុសពី Geneo ដទៃទៀតជាមួយនឹងដាក់អក្សរដាក់ថា fabulous and strolling បាទខ្ញុំនឹងបញ្ជាក់ម្ដងទៀតជាមួយនឹងប្រព័ន្ធដំណើរការម៉ាស៊ីនគឺ ESP engine ណាបាទម៉ាស៊ីន ESP Enhanced Smart Power របស់ Honda Smart Technology បាទបេស្ងាត់ឈប់ប្លុតប្រើបិចហើយប្រាំង Combi Break ចាប់ខាងឆ្វេងស៊ីមុខក្រោយអូខេ Idling Stop បាទឈប់ប្លុតជាមួយនឹងកុងតា Casio បាទចេញជាលេខតែម្ដងកាឡូលបឿនបាទហើយមានភ្លើងពងមួរគៀង LED ខ្ល้ายគឺវាអាចសាក់ smartphone ឬក៏ tablet អីណានៅក្រុមកែបនេះតែម្ដងជាមួយនឹង port អ្នក power វាយើងគ្រាន់តែដាក់តែដុំមួយមកជាមួយនឹងខ្សែយើងអាចសាក់ជាមួយនឹង smartphone ច្រើនក្នុងកែបវីដេអូនេះគឺខ្ញុំចង់បង្ហាញអំពីទីមួយគឺយើងមាន stock ណាបាទមាន stockហើយទីទីគឺពណ៌ថ្មីពណ៌ខ្មៅក្រម matte black ជាមួយនឹងតែមស្អាតអញ្ចឹងនេះជា model ថ្មី design រូបរាងថ្មីសម្រាប់មិត្តភក្តិទាំងអស់គ្នាដែលត្រូវការអីអាចទៅទំនាក់ទំនងនៅលេខទូរស័ព្ទក្រុមបានខ្ញុំនឹងដាក់លេខទូរស័ព្ទឲ្យបាទទាំងអស់គ្នាដែលតែងតែតាមដានchannel YouTube របស់សេហាម៉ូតូជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណបាយបាយ